កម្ពុជាគឺគ្រប់គ្រងការសិក្សានៅកម្មវិធីបែប digital ដែលហៅកាត់ថា CNC របស់ជប៉ុនគឺសម្រាប់សាលាបឋមសិក្សាគោលដៅចំនួន6នៅក្នុងឆ្នាំ2018ឆ្នាំ2019នៅតាមរាជធានីខេត្តនៅក្នុងប្រទេសកម្ពុជាបន្ទាប់ពីទទួលបាននូវភាពជោគជ័យនៅសាលាបឋមសិក្សាគោលដៅចំនួន2រួចមកហើយតាមរយៈការសិក្សានៅកម្មវិធីបែប digital CNC របស់ជប៉ុនដែលគ្រប់គ្រងឡើងដោយអង្គការ JICA ដែលបានដាក់ឲ្យអនុវត្តនៅសាលាបឋមសិក្សាចំនួន2នៅក្នុងរាជធានីភ្នំពេញរួចមកក្រសួងអប់រំគឺបានឃើញអំពីលទ្ធផលនិងគុណប្រយោជន៍យ៉ាងសំខាន់សម្រាប់ការសិក្សារបស់សិស្សានុសិស្សក្រសួងអប់រំគឺគ្រប់គ្រងនឹងបានអនុញ្ញាតឲ្យបន្តអនុវត្តនៅគម្រោងសាកល្បងនៅកម្មវិធីនេះដែលជាជំហានបន្ទាប់នៅក្នុងឆ្នាំ2018ឆ្នាំ2019នៅសាលាបឋមសិក្សាគោលដៅចំនួន6នៅក្នុងនោះគឺនៅក្នុងរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តនៅក្នុងព្រះរាជាណាចក្រកម្ពុជានៅក្នុងគោលបំណងលើកកម្ពស់ការអនុវត្តនៅគោលនយោបាយស្ដីអំពីការអប់រំវិទ្យាសាស្ត្របច្ចេកទេសក៏ដូចជាវិស្វកម្មគណិតវិទ្យាដែលហៅកាត់ថា STEP ដែលសម្រាប់ការអនុវត្តនៅគម្រោងសាកល្បងស៊ីងស៊ីងឆ្នាំ2018-19ជាបន្ទុករបស់ភាគីជប៉ុនដែលមានអង្គការ ODA JICA ក្រុមហ៊ុន Cambodia Express Service ដែលក្រុមហ៊ុនមួយទៀតគឺមានឈ្មោះថា Hanamaru និងក្រុមហ៊ុន Guyu របស់ជប៉ុនដែលមានកិច្ចសហការជាមួយនឹងអង្គភាពពាក់ព័ន្ធនៃក្រសួងអប់រំយុវជននិងកីឡាយោងតាមលោកកៃកាវ៉ាហ៊ីម៉ាអគ្គនាយកក្រុមហ៊ុនគឺបានឲ្យដឹងថាក្រុមហ៊ុនចាប់ផ្ដើមបង្កើតថ្នាក់រៀន Thinking App ជាការសិក្សាដែលមានលក្ខណៈ Digital ត្រូវបានបង្កើតឡើងដោយអ្នកជំនាញខាងគណិតវិទ្យារបស់ជប៉ុនដែលធ្វើឲ្យក្មេងៗរីកចម្រើននៅក្នុងការគិតនិងការអភិវឌ្ឍចិត្តបានល្អក្រសួងអប់រំយុវជននិងកីឡាក៏បានជួយសម្រួលនិងការគាំទ្រការងារបន្តដើម្បីសិក្សាពីលទ្ធភាពជាមួយនឹងវិស័យឯកជននៅក្នុងការប្រើប្រាស់នៅបច្ចេកវិទ្យារបស់ជប៉ុនទាំងខ្នាតតូចនិងមធ្យមនៅក្នុងគម្រោងជំនួយក្នុងការអភិវឌ្ឍផ្លូវការគាំទ្រដោយអង្គការ JICA របស់ជប៉ុនផងដែរ